នៅរីវៃក្មេងម្នាក់ដែលតែងតែផ្ទះអង្គនោកបង្ហាញគេឯងនៅលើបណ្ដាញសង្គមត្រូវបានសមត្ថកិច្ចហៅមកធ្វើកិច្ចសន្យាឲ្យឈប់និងសុំទោសមហាជននារីវៃក្មេងស្រស់សោភាម្នាក់ដែលតែងតែលេងតិកតុកថតវីដេអូយកដៃផ្ទះអង្គនោកគេម៉ែចែកឲ្យបង្ហាញគេឯងនៅលើបណ្ដាញសង្គមញឹកញយនិងអសិលធម៌ពេកត្រូវសមត្ថកិច្ចនគរបាលហៅមកអប់រំណែនាំធ្វើកិច្ចសន្យាឲ្យបញ្ឈប់សកម្មភាពពើឲ្យប៉ះពាល់ធ្ងន់ធ្ងរកតយ
ច្បាប់ជាប់ពំខានឡើយសូមរំលឹកថាមួយរយៈកន្លងមកនេះនៅតាមបណ្ដាញសង្គម TikTok វីដេអូនារីវ័យក្មេងស្រស់សោភាម្នាក់ដែលលេង TikTok ថតវីដេអូយកដៃផ្ទះអង្គនោកត្រូវបានគេសៀតតគ្នាផ្អើលពេញបណ្ដាញសង្គមខ្លះយកទៅបញ្ចូលបន្ថែមនៅបទចម្រៀងថែមទៀតផងហើយសកម្មភាពទាំងនោះត្រូវបានមហាជនមួយចំនួនសម្ដែងការមិនពេញចិត្តនិងរិះគន់យ៉ាងខ្លាំងរហូតសំណូមពរឲ្យសមត្ថកិច្ចមានចំណាត់ការទៅលើនារីរូបនោះបើឲ្យបញ្ឈប់ព្រោះសកម្មភាពព្រឹតភ្លើនសបាយអត់ឲ្យតម្លៃខ្លួនឯងជាស្ត្រីសោះនោះប៉ះពាល់ធ្ងន់ធ្ងរកិត្តិយសសក្តិថ្លៃថ្នូររបស់នារីខ្មែរក្រោយពីឃើញការបង្ហោះនិងសំណូមពរពីមហាជនសមត្ថកិច្ចនៃស្នងការនគរបាលខេត្តកំពង់ស្ពឺអធិការស្រុកអដុងបានកោះហៅនារីវ័យក្មេងរូបនោះមកសាកសួរនិងឲ្យធ្វើកិច្ចសន្យាបញ្ឈប់បើយោងតាមកិច្ចសន្យាធ្វើចំពោះមុខសមត្ថកិច្ចនារីរូបនេះមានឈ្មោះជុចម៉ារីយុំហៅលីតាអាយុ19ឆ្នាំមានស្រុកកំណើតរស់នៅភូមិសាឃុំក្បាលត្រាចស្រុកកកខេត្តពោធិ៍សាត់បច្ចុប្បន្នរស់នៅភូមិត្រពាំងឈូកឃុំព្រះតែស្រុកអដុងខេត្តកំពង់ស្ពឺមានមុខរបរជាអ្នករត់តុកនៅក្នុងកិច្ចសន្យានារីរូបនេះបានសរសេរថាទី1ចាប់ពីធ្វើកិច្ចសន្យានេះតទៅនាងខ្ញុំឈប់បង្ហាញរូបអាភាសនៅលើបណ្ដាញសង្គម TikTok និងបណ្ដាញសង្គម Facebook ឈ្មោះ TikTok ម៉ាក់តាដែលបានបង្ហាញរូបមកខ្ញុំនឹងចោលនៅរូបអាភាសទាំងអស់ដែលបានបង្ហោះរួចមកទី2ពេលធ្វើកិច្ចសន្យានេះរួចនឹងត្រឡប់ទៅកន្លែងធ្វើការវិញនាងខ្ញុំឈប់ធ្វើអំពើណាដែលសង្គមស្អប់ខ្ពើមទៀតហើយនឹងស្លៀកសិចស៊ីលិចក្រោមចាប់ពីថ្ងៃនេះតទៅមុខនឹងបើនាងខ្ញុំមិនគោរពតាមកិច្ចសន្យានោះទេនាងខ្ញុំនឹងទទួលខុសត្រូវចំពោះមុខច្បាប់សូមបញ្ជាក់ថាមជ្ឈដ្ឋានទូទៅរបស់ប្រជាពលរដ្ឋក៏ដូចជាអ្នកនិយមលេងតាមបណ្ដាញសង្គម TikTok និងបណ្ដាញទំនាក់ទំនងសង្គម Facebook គាំទ្រចំពោះចំណាត់ការរបស់សមត្ថកិច្ចហើយនារីខាងលើនេះមកធ្វើការអប់រំដើម្បីរក្សានៅក្រមសីលធម៌សេចក្តីថ្លៃថ្នូរនិងកិត្តិយសនារីខ្មែរ Oh the Grammy school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Trend View សាលារៀន Trend View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Trend View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន Trend View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ